បើយើងនិយាយរួមទៅក្នុងមួយខែមួយខែគឺចូលតោនចូលតោនបាទតែចូលតោននេះហើយភាគច្រើនគឺជារបស់ក្នុងស្រុកយើងតែម្ដងរបស់ក្នុងស្រុកហើយយើងអាចនិយាយបានថាធានានៅក្នុងការប្រើប្រាស់របស់យើងយើងយកពីខាងប្រជានេសាទដែលគាត់រកមកភ្លាមភ្លាមបានបាទហើយយើងក៏បាននិយាយថាប្រសិនបើផលិតផលរបស់គាត់អត់ល្អក៏យើងអត់យកដែរបងប្អូនក្នុងមួយថ្ងៃធីបស៊ីជួយលក់គ្រឿងសមុទ្ររស់ទីផ្សារឲ្យបងប្អូនយើងក្នុងមួយថ្ងៃ200ទៅ300គីឡូនេះច្រើនមែនទែនអញ្ចឹងអ្នកមកញ៉ាំនេះមានគ្រាន់តែជួយធីបស៊ីទេណាគឺយើងជួយដល់បងប្អូនខ្មែរយើងច្រើនមែនទែនឧបត្ថម្ភធំដោយ Biz Advisor គ្រប់គ្រងបញ្ជីចំណូលចំណាយគ្រប់គ្រងស្តុកទំនិញគ្រប់គ្រងការលក់បង្កើនចំណូលពង្រឹងស្តង់ដារអាជីវកម្មជាមួយនឹងបច្ចេកវិទ្យាទំនើបរបស់ Biz Advisor ទំនាក់ទំនងមកក្រុមការងារ Biz Advisor ឥឡូវនេះដើម្បីទទួលបានការពិគ្រោះយោបល់អំពីសុខភាពអាជីវកម្មរបស់លោកអ្នកអាចបញ្ជាក់ប្រាប់ទស្សនិកជនតិចបានទេថាម្នាក់ៗលឺសូរថាធីបស៊ីធីបស៊ីណាងាកទៅណាក៏ឃើញនៅកណ្ដាលក្រុងក៏ឃើញនៅកោះពេជ្រក៏មានធីបស៊ីបង្កើតប្រមាណឆ្នាំអីបងសម្រាប់ brand ធីបស៊ីយើងបានបង្កើតជាង10ឆ្នាំហើយបាទជាង10ឆ្នាំហើយបាទជាង10ឆ្នាំហើយប៉ុន្តែមានគ្នាយើងច្រឡំច្រើនបាទដោយសារតែ brand ធីបស៊ីដាក់ជាភាសាបរទេសមានន័យថាម៉េចបងនឹងអាចបកស្រាយតិចមើលអ្វីដែលភាគច្រើនដែលអតិជនរបស់ធីបស៊ីក៏គាត់ថាជា brand ហ្នឹងគឺដោយសារយើងប្រើជាភាសាបរទេសប៉ុន្តែតាមពិតយើងចង់បញ្ជាក់ន័យហើយ brand របស់យើងក៏មានអត្តន័យមួយដែលនិយាយបានថាធីបស៊ីគឺជាកន្លែងមួយដែលញ៉ាំកំសាន្តលវិលលក្ខណៈស្រឿងស្រឿងមិនមែនថាអូចាំតែមកដល់ចង់ភាសាដល់ជោគជាំអីមកបានទេជាលក្ខណៈផាទីជាគ្រួសារយើងឈៀតិចតិចអញ្ចឹងទៅស្រឿងស្រឿងអញ្ចឹងទៅយើងអាចសម្រាប់បានពីការងាររីឡាក់បានច្រើនអូខេបាទអញ្ចឹងឯងតែបងប្អូនមួយចំនួនក៏ច្រឡំថាងធីបស៊ីស្មានតែបោះមកពីក្រៅពីប្រទេសជិតខាងដែលយើងយកមកលក់ស្រុកយើងឃើញមហូបក៏ល្អអាហារសម្រន់នេះក៏មានរសជាតិប៉ុន្តែស្ទើរតែបងថាបោះខ្មែរយើងអ្នកបកើទេនេះគឺសុវ័យចិត្តមែនទែនហើយមើលបបិសតក៏ឡំមកធ្លាប់មានអ្នកច្រឡំហីបងអឺមានដែរគាត់តែទទួលហើយថាប្រែនឹងយកមកពីខាងណាតែប៉ិតគឺជាប្រែរបស់កូនខ្មែរដែលបកើឡើងដល់ផ្ទាល់ដៃអូខេប្រហែលសាខាហើយបងឥឡូវភោជនីយដ្ឋានធីបស៊ីរបស់យើងនឹងដល់មកដល់សប្តាហ៍នេះយើងបើកបាន3សាខា3សាខាសម្រាប់ខាសាខាទី1គឺនៅធីបស៊ីកោះពេជ្រនេះបាទហើយសម្រាប់ខាសាខាទី2នៅទេផននៅលើផ្លូវ138ហើយសម្រាប់ខាសាខាទី3គឺធីបស៊ីសែនសុខនៅលើផ្លូវ1986អូខេបងប្អូនណាខ្លះដែលជា fan ធីបស៊ីខ្ញុំមកដល់កោះពេជ្រនេះឃើញថាធីបស៊ីនេះបរិយាកាសល្អណាអត់ដឹងថាសាខាផ្សេងមិនទេប៉ុន្តែមកដល់កោះពេជ្រនេះគឺបរិយាកាសល្អងាកទៅឃើញទឹកទន្លេហើយបងប្អូនយើងស្មើនេះកំពុងតែចូលមកញ៉ាំនេះច្រើនមែនទែនភាគច្រើនអាហារនៅទីនេះផ្ដោតសំខាន់ទៅលើអាហារបែបម៉េចខ្លះបងទៅធីបស៊ីបើយើងនិយាយទៅដិតជាប់នៅក្នុងអតិជនដែលគាត់ធ្លាប់មកនេះគឺទៅលើប្រភេទគ្រឿងសមុទ្រដោយសារតែយើងចាប់ដើមមកយើងចង់បដោតអ្វីដែលពិសេសភាគច្រើនគឺប្រភេទគ្រឿងសមុទ្រដែលមានរសជាតិហឹរបាទវាជារសជាតិដើមសម្រាប់ឲ្យអតិជនគាត់ទទួលនៅរសជាតិដែលឆ្ងាញ់ហើយមិនមែនថាហឹរដល់ញ៉ាំអត់កើតឬក៏ញ៉ាំទៅឡើងហាងទេគឺហឹរលក្ខណៈឆ្ងាញ់ដែលគាត់អាចនិយាយបានថានៅពេលដែលគាត់នឹកចង់ញ៉ាំគ្រឿងសមុទ្រគឺនឹកដល់ធីបស៊ីអូខេអញ្ចឹងមានន័យថាតាំងពីថ្ងៃបង្កើតធីបស៊ីមកដំបូងរហូតមកដល់ថ្ងៃហ្នឹងគឺយើងនៅរក្សាអត្តសញ្ញាណរបស់យើងជាប់មករហូតតែម្ដងបាទអូខេគឺអាហារសម្រន់សម្រាប់បងប្អូនទាំងអស់គ្នាល្ងាចឡើងមកជុំគ្នាដូចបងលើកឡើងអញ្ចឹងមិនមែនផ្ដោតសំខាន់ទៅលើការញ៉ាំទៅតែជោគជាំទេបាទការមកទៅជេកគ្នាមកមើលបរិយាកាសអាហ្នឹងចំណេញច្រើនណាបងសុខភាពរបស់យើងរីឡាក់បានច្រើនរីឡាក់ព្រោះថាពេលដែលយើងធ្វើការច្រើននិយាយថាសំពីតឬក៏ stress អីអញ្ចឹងទៅយើងមករំសាយយើងមកស្ដាប់មានភ្លេងបាទបរិយាកាសឈៀលឈៀលអញ្ចឹងទៅយើងអាចកាត់បន្ថយបានខ្លះបាទខ្ញុំមកដល់កន្លែងនេះខ្ញុំឃើញបងប្អូនដែលជាបុគ្គលិកនៅទីនេះតង់ចុងភៅមិញក៏បានជួបចុងភៅទៀតញប់ដៃញប់ជើងទាំងអស់គ្នាគិតថាអ្វីជាចំណុចពិសេសដែលយើងធ្វើបានល្អប្រសើរច្រើនសម្រាប់អតិថិជនរបស់យើងនៅមកទីនេះអ្វីដែលជាចំណុចពិសេសរបស់យើងបាទប្រកបណាសម្រាប់ការបើកភោជនីយដ្ឋានយើងតែងតែមានការរៀបចំបាទតាំងពីយើងបើករហូតដល់បិទហើយតាំងពីមុខរហូតដល់ក្រោយសំខាន់គឺយើងយល់ច្បាស់ថាតើយើងគួរតែរៀបចំបែបណាបុគ្គលិកនៅខាងមុខការរៀបចំនៅផ្នែកការទទួលភ្ញៀវជាមួយនឹងផ្នែកខាងក្រោយគាត់ទៅ
គួរតែរៀបចំនៅផលិតផលឬក៏ឧបករណ៍ប្រើប្រាស់យ៉ាងម៉េចដើម្បីរៀបចំនៅពេលដែលបើកហាងមកទទួលអតិថិជនទាន់ពេលវេលាបាទយ៉ាអញ្ចឹងចំណុចពិសេសដែលយើងមានកន្លងមកសម្រាប់អតិថិជនហ្នឹងគឺសេវាកម្មហ្នឹងគឺសំខាន់ណាស់បាទហើយខ្ញុំជាអតិថិជនមកធីបស៊ីមួយដែរគឺលឿនលឿនមែនទែនមកហូបអត់យូរឯងកំងគឺអត់យូរអង្គុយមកសតូគឺបានមកហូបមកហើយផ្លៃផ្លៃច្រើនអាហ្នឹងជាចំណុចពិសេសរបស់យើងមួយដែរនៅក្នុងបាទចំណុចពិសេសដោយសារតែយើងមានការរៀបចំជាប្រព័ន្ធអាចនិយាយបានថាស្តង់ដារប្រតិបត្តិរបស់យើងយើងមានការរៀបចំទុកជាមុនបានន័យថាមិនមែនទៅទុកដាក់មហូបអីមុនទេគឺរៀបចំក្នុងការរៀបផែនការទទួលភ្ញៀវនៅពេលដែលគាត់ចូលមកទោះបីតែការរៀបចំតុកកៅអីឬក៏ឧបករណ៍ប្រើប្រាស់ផ្សេងផ្សេងក៏យើងមានបែបបត់ក្នុងការរៀបចំហើយទាំង system យើងអាចនិយាយបានថានៅពេលដែលភ្ញៀវចូលមកយើងទទួលការកម្មង់ពីគាត់យើងរករិះរកវិធីបែបណាឲ្យមានភាពងាយស្រួលធ្វើមិនខ្មិចគាត់តែកម្មង់ភ្លាម4 10 10នាទីក្រោយគាត់ទទួលបានផលិតផលគាត់ញ៉ាំហ្មងអូខេអានឹងជាចំណុចពិសេសមួយដែលខ្ញុំគិតថាទៅហាងបងទឹកខ្ញុំទឹកបងទៅដល់ពេលខ្លះឃ្លានពីផ្ទះទៅចាប់ទៅដល់ហាងទៀតពេលខ្លះគេមិនស៊ូគេមិននិយាយរយទុកយើងចោលទៀតអានឹងជាចំណុចមួយដែលខ្ញុំគិតថារៀនពីបងហាត់ទៅវិញទាំងអស់គ្នាមើលកន្លែងហ្នឹងធីបស៊ីគឺធ្វើបានល្អមែនទែនហើយពីថ្ងៃទៅឈប់ច្រឡំធីបស៊ីលោកខោ brand of Cambodia គឺល្អមែនទែនបងគិតថាអ្វីដែលបងសប្បាយចិត្តមួយអតិថិជនច្រើននៅក្នុងធីបស៊ីដែលបងគិតថាអតិថិជនមកហើយបានទទួលអារម្មណ៍ល្អច្រើនជាមួយបងហើយមួយគាត់បងគិតថាអ្វីជាចំណុចល្អនៅកន្លែងនេះសម្រាប់ការដឹកនាំរបស់បងអូខេសម្រាប់ការទទួលយកពីបទពិសោធន៍ពីធីបស៊ីហើយផ្ដល់ឲ្យអតិថិជនយើងតែងតែធ្វើវាជាទម្លាប់ហើយជាប្រចាំតាំងពីបើករហូតដល់បច្ចុប្បន្នយើងអាចនិយាយបានថាយើងផ្ដោតសំខាន់វាច្រើនចំណុចតែខ្ញុំសូមលើកបាយចំណុចខ្លះខ្លះតែអាចនិយាយបានថាវាគោលសំខាន់ដែរទី1គឺទៅលើផលិតផលយើងផ្ដោតទៅលើផលិតផលមានគុណភាពស្រស់ហើយថ្មីថ្មីជារៀងរាល់ថ្ងៃយើងអត់យករបស់ដែលបកកយកមកប្រើប្រាស់យើងព្យាយាមអត់ប្រើអាហ្នឹងទេយើងប្រើឲ្យថ្មីបាទទី2គឺតម្លៃបាទទី3កតងជាមួយនឹងរសជាតិសម្រាប់រសជាតិយើងក៏យើងរក្សានៅរសជាតិដើមតាំងពីរហូតពីដើមរហូតមកដល់ឥឡូវគឺយើងមានក្បួនធ្វើច្បាស់លាស់របស់យើងបាទព្រោះថាយើងមានការតាមដានពីប្រធានគ្រប់គ្រងតាមផ្នែកមួយមួយពិសេសគឺចុងភៅនៅពេលដែលយើងឆ្លួរមានបញ្ហាឬក៏ខ្វះចន្លោះត្រង់ណាយើងនឹងបំពេញវាភ្លាមភ្លាមទៅធ្វើឲ្យអតិថិជនគាត់នៅជាប់ចិត្តអាចយើងអាចទិញទឹកចិត្តអតិថិជនបានមកជារៀងរាល់ថ្ងៃឬក៏អាចក្នុងមួយសប្តាហ៍គាត់មក 3-4 ដងក៏បានតែបានមានអ្នកកាន់ឆ្នាំហ៎បងកន្លងមកភ្ញៀវបាទមានបងមានម៉ួយតែម្ដងម៉ួយតែម្ដងបាទនៅក្នុងហ្នឹងក៏យើងផ្ដោតទៅលើសំខាន់ទៅលើអនាម័យដូចគ្នាដែរយើងអាចចោលបានទេក្នុងនាមជាអ្នកបើកក្នុងយុទ្ធសាស្ត្រមួយយើងត្រូវតែចងចាំថាការសម្អាតទុកដាក់អវ័យវ័នគឺជាការសំខាន់គឺអនាម័យបាទមិញខ្ញុំចាប់បងបានថាបងនិយាយរឿងផលិតផលគុណភាពផលិតផលបច្ចុប្បន្នយើងប្រើប្រាស់គ្រឿងសមុទ្រប្រហែលជាប្រមាណតោនក្នុងមួយខែដើម្បីផ្គត់ផ្គង់ទៅអតិថិជនមកធីបស៊ីរបស់យើងតើតើជាមួយនឹងការប្រើប្រាស់គ្រឿងសមុទ្រយើងអាចនិយាយបានថាបើយើងនិយាយរួមទៅក្នុងមួយខែជាចូលតោនបាទចូលតោននេះហើយភាគច្រើនគឺជារបស់ក្នុងស្រុកយើងតែម្ដងរបស់ក្នុងស្រុកហើយយើងអាចនិយាយបានថាធានានៅក្នុងការប្រើប្រាស់របស់យើងយើងយកពីខាងប្រជានេសាទដែលគាត់រកមកភ្លាមៗបានបាទហើយយើងក៏បាននិយាយថាប្រសិនបើគុណភាពនៃផលិតផលរបស់គាត់អត់ល្អក៏យើងអត់យកដែរអាចនិយាយបានថាយើងរៀងសម្អិតសម្អាងដើម្បីយកមកធ្វើជាផលិតផលនៅក្នុងខាងទី2ដែលផ្ដល់ជូនអតិថិជនបាទភាគច្រើនមកពីណាខ្លះបងគឺសមុទ្រយើងរកបានពីខាងកខេតកំពតយាកំពង់សោមហើយទៅគឺកែបនៅខេត្តកែបដែលយើងមានទំនាក់ទំនងជាមួយនឹងប្រជាជនហើយជានេសាទដែលគាត់រកទីមុខរបរហ្នឹងយើងឲ្យគាត់រកឲ្យបាទហើយយើងនឹងធ្វើការទិញពីគាត់បាទអូខេសบายចិត្តមែនទែនដែលខ្ញុំដឹងថាធីបស៊ីកំពុងតែធ្វើការងារមួយដែលជួយទៅដល់បងប្អូនយើងបន្ថែមតែប៉ុន្តែមិនមែនតែបងម្នាក់ឯងគ្នាយើងច្រើននេះក៏ជួយទិញដែរប៉ុន្តែយ៉ាងណាវាជាចំណែកមួយនៅក្នុងការជួយជំរុញថាពេលខ្លះទៅគ្រឿងសមុទ្ររបស់យើងកាន់តែមានតម្លៃបងប្អូនមកនៅទីនេះក៏អាចទទួលបានគ្រឿងសមុទ្រដែលមានគុណភាពដូចគ្នាអញ្ចឹងមកដល់ធីបស៊ីភ្លាមខ្ញុំចាប់អារម្មណ៍មីនុយមកហូបជិបជប់ជិបជប់ហើយតម្លៃធូរថ្លៃបាទហើយអ្នកខ្លះក៏លើកថាតែអាធូរថ្លៃហ្នឹងតែអាយុរបស់អន់អន់មកលក់ឲ្យគេទៅអាហ្នឹងធ្លាប់មានទេបងកន្លងមកមានបាទពេលក៏មានការបកស្រាយប្រាប់ទៅវិញថាយើងផ្ដល់នៅគុណភាព
Yeah. យើងក៏អត់ភ្លេចគិតពីតម្លៃដែរ yeah, យើងធ្វើម៉េចឲ្យអតិថិជនទទួលបាននៅរសជាតិដែលយើងកំពុងតែផ្ដល់ឲ្យពួកគាត់បានគ្រប់គ្រប់គ្នា yeah. អញ្ចឹងយើងផ្ដោតទៅលើតម្លៃដូចគ្នាមិនមែនថាយើងយករបស់ល្អមកយើងលក់ថ្លៃដើម្បីតែចំណេញទេយើងសុខចិត្តលក់អ្វីដែលចំណេញតិចដើម្បីផ្ដល់គុណភាពម្ហូបអាហារដែលឆ្ងាញ់ទៅឲ្យអតិថិជនទទួលបានសាកល្បងបាទទៅឲ្យពួកគាត់ទទួលបានហើយគាត់នឹងជាប់ចិត្តបាទគាត់ថាអ่าហើយនៅទីឆ្ងាញ់ស្រ័យទូថ្លៃអូខេបងប្អូនណា fan tip C comment មួយមើលថាស្អីគេដែលជួយមកហូបដែលបងប្អូនពេញចិត្តបំផុតនៅក្នុង tip C កន្លងមកអឺបងអាចបញ្ជាក់ពីរឿងរ៉ាវនៅពីក្រោយខ្នងនឹងតិចយល់ថាតើយើងធ្វើម៉េចដើម្បីបានគ្រឿងសមុទ្រមួយគុណភាពហើយតែបងយើងលក់បានទូថ្លៃជាងគេទៀតតើយើងមានយុទ្ធសាស្ត្រនៅខាងក្រោយហ្នឹងតែយើងធ្វើកន្លងមកមួយកសិករមួយអីហ្នឹងបាទអឺនិយាយទៅយើងធម្មតារឿងការទិញមកទូទៅយើងតែតែមានការចរចាហើយយើងអាចនិយាយបានថាយើងត្រូវការជួយនៅជីវភាពរបស់ប្រជាពលរដ្ឋខ្មែរក៏ជួយសេដ្ឋកិច្ចដែរអញ្ចឹងយើងអាចប្រើភាសាមួយបានថាខ្មែរជួយខ្មែរបាទអញ្ចឹងចង់យើងជជែកគ្នាមួយគាត់អាចលក់ចំណាយទូទៅដើម្បីឲ្យយើងជួយបន្តនៅជីវភាពឬក៏អាជីវកម្មនៅក្នុងស្រុកឲ្យបានកាន់តែល្អប្រសើរយ៉ាងចឹងទើបយើងអាចនិយាយបានថាជជែកគ្នាក្នុងតម្លៃមួយដែលទទួលយកបានហើយយើងយកមកលក់បន្តក្នុងតម្លៃមួយដែលទៀតដែលអាចទទួលយកបានដូចគ្នាដែរអញ្ចឹងមានន័យថាយើងធ្វើការមួយគាត់រយៈពេលវែងមួយអញ្ចឹងមានន័យថាគាត់មានគឺទៅយើងដឹងតែយកហ្មងហើយយកក្នុងចំនួនជាក់លាក់មួយបាទជាក់លាក់ដូចថាយើងចូលឈ្មោះគឺក៏អាចនិយាយថាចូលជើងច្រើនឆ្នាំហើយបាទយើងអត់មាននិយាយថាក្លឹបផ្លែតិចបិទតិចបើកឬក៏យកតិចយកច្រើនទេយើងមានចំនួនកំណត់របស់យើងបាទនេះគឺជាចំណុចមួយដែលខ្ញុំគិតថាទាំងខ្ញុំទាំងបងមករជ័យគ្នាថ្ងៃនេះគឺយើងចង់ឲ្យបងប្អូនទាំងអស់គ្នាស្គាល់ Tip C កាន់តែច្បាស់ជាងមុនថា Tip C មិនមែនមកពីក្រៅទេគឺរបស់ខ្មែរយើងអ្នកបង្កើតទេគឺកូនខ្មែរយើងអ្នកបង្កើតផ្ទាល់តែម្ដងហើយអាហារទាំងអស់ហ្នឹងក៏មិនមែនចម្លងមកពីណាដែរគឺរូបមន្តដែលបង្កើតដោយចុងភៅខ្មែរយើងដូចគ្នានៅនឹងអឺមានម្ហូបពិសេសប្រមាណមុខដែលកំពុងតែលក់ដាច់ខ្លាំងនៅក្នុង Tip C យើងនេះពេលបច្ចុប្បន្ននេះសម្រាប់ម្ហូបដែលអតិថិជនគាំទ្រច្រើនជាងគេមានច្រើនតែខ្ញុំលើកចោះទៅមានដូចជាស្ទេកសាច់គោជាមួយនឹងប្រហុកបាទស្ទេកប្រហុកខ្មែរយើងហ្នឹងស្ទេកប្រហុកខ្មែរយើងហ្នឹងបាទមានន័យថាមិនមែនជាស្ទេករបស់អឺរ៉ុបអីទេមែនទេបាទយើងច្នៃយើងអាចនិយាយបានថាយើងមើលប៉ុន្តែយើងយកអ្វីដែលជាខ្លួនឯងយើងបាទខ្ញុំនិយាយកន្លែងនេះថាស្ទេកតិកោយើងប្រើញ៉ាំជាមួយនឹងទឹកប្រហុកពីអតិជនគាត់ញ៉ាំកន្លែងផ្សេងគាត់លក្ខណៈទឹកប្រហុករាវបាទគាត់ដាក់គល់ស្លឹកគ្រៃគាត់ដាក់ស្លែកដីអញ្ចឹងទៅប៉ុន្តែនៅនេះយើងប្រើជាលក្ខណៈគោកដែលអាចនិយាយបានថាជា testing មួយថ្មីសម្រាប់គាត់អាចនិយាយបានថាញ៉ាំទៅមានតែនៅទឹកទីទេអូខេបងប្អូនអាចមកសាកបានណាឈប់ហាទីពីនោះមកពីក្រៅទៀតព្រោះអាស្ទេចប្រហុកហ្នឹងមានតែខ្មែរយើងទេដែលមានទី2អីដែរបងដែលគេថាលក់ដាច់ខ្លាំងបន្តទៀតទី2គឺត្រីសាបាក់បាទត្រីសាបាក់បាទត្រីសាបាក់វាជាអាហារមួយដែលមានភាពកំត្រច្រើនពីអតិជនដូចគ្នាដែរព្រោះថាយើងប្រើត្រីដែលស្រស់ៗហើយបន្ទាប់មកយើងអបជាមួយនឹងគ្រឿងដែលមានដេងមានកុលក្រៃអញ្ចឹងទៅឈ្ងុយចុះទី3អីដែរបង Top 3មើលទៅមានបងគេថាអីដែរ Top 3ប្រភេទលក្ខណៈក្តាមបំពងខ្ទឹមសបាទក៏ជាប្រភេទអាហារពេញនិយមនៅទីនេះដែរអូខេឥឡូវខ្ញុំសុំប៉ុណ្ណឹងសិនហើយទីជីខ្ញុំនឹងជួបចុងភៅខ្ញុំនឹងឲ្យបងប្អូនទាំងអស់នេះឃើញថាតើស្ទេកប្រហុករបស់ខ្មែរយើងយ៉ាងម៉េចហើយម្ហូបដែលគាត់ធ្វើជា Top 3ទាំងអស់ហ្នឹងវាមានរសជាតិបែបម៉េចការចម្អិនបែបណាដែរខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលនៅខាងក្នុងចុងភៅជាមួយខ្ញុំទាំងអស់គ្នាបងប្អូនទាំងអស់នេះគឺជាផ្ទះបាយរបស់ Tip C ហើយនៅកន្លែងនេះកំពុងតែញាប់ដៃញាប់ជើងមែនទែននៅក្នុងការធ្វើម្ហូបជូនអតិថិជនទាំងអស់គ្នាដែលមកកាន់សាខាកោះពេជ្រនេះឥឡូវជំរាបសួរបងបាទអាចណែនាំតិចបានឲ្យជាចុងភៅនៅ Tip C មែនទេបងបាទបាទបាទសួស្តីខ្ញុំបាទឈ្មោះកាន់សុភ័ណ្ឌគឺជាប្រធានចុងភៅនៅទីទីបងអូខេបងអាចប្រហែលពីបានឯងមកហូបនៅកន្លែងនេះមួយថ្ងៃចេញប្រហែលជាប្រមាណមុខទៅមើលចេញច្រើនមែនទេអឺនៅនេះយើងអាចនិយាយបានថាចេញច្រើនព្រោះយើងមកហូបយើងវាច្រើនមុខហើយយើងបដោតទៅលើគ្រឿងសមុទ្រអញ្ចឹងយើងមានការគាំទ្រច្រើនហើយចេញច្រើនមែនទេបងបងអាច highlight ពីបានឯងមកហូបដែល top 5ប្រចាំហាងតែម្ដងណាអាចបង្ហាញពួកខ្ញុំពីមើលយើងមានដូចជាហើយសាប់បាក់ហើយសាប់បាក់ក៏ស្ទេកប្រហុកចិញ្ច្រាំចាហើយបង្គាអប់ក្តាមអប់ក៏ដូចជាលាក្តាមសេះបាទបងប្អូនខ្ញុំចាប់អារម្មណ៍ស្ទេកប្រហុករបស់ខ្មែរយើងពិសេសម៉េចទៅបងអាហ្នឹង
អាហ្នឹងវាពិសេសព្រោះវាផ្លែកពីគេទៅជាមួយនឹងហាងដតីដោយសារសាច់គោយើងអាំងហើយយើងយកមកសើជាមួយនឹងប្រហុកចិញ្ច្រាំបើតាមកន្លែងគេស្អីគេធ្វើជាទឹកប្រហុកមានបន្លែមានអីប៉ុន្តែយើងជាប្រហុកចិញ្ច្រាំអាកន្លែងហ្នឹងហើយដែលតាក់ទាញធ្វើឲ្យវាថប់មួយនេះបាទមួយទៀតឃើញមានត្រីសាបាក់ត្រីសាបាក់ហើយអាហ្នឹងពេញនិយមមែនតើនៅទីផ្សារបាទចំណុចពិសេសមិនចេះបងហ្នឹងក្នុងហ្នឹងដោយសារយើងមានគ្រឿងគេហៅថាជាសោះដែលយើងបដាក់ចេញពីទីស្នាក់ការកដាលមកអញ្ចឹងវាមានរសជាតិមាន flavor ក្នុងនោះដែលធ្វើឲ្យអប់ចេញទៅឈ្ងុយឆ្ងាញ់ហើយធ្វើឲ្យត្រីសាច់ត្រីហូបចេញមកមានគេហៅថា juicy បាទអស់ភាពផ្អែមភាពអីចេញមកគួរឲ្យចាក់ទៀតហើយគ្រឿងផ្សំទាំងអស់ហ្នឹងគឺជារូបមន្តរបស់ខ្មែរយើងទេបាទជាជារបស់ខ្មែរអូខេអញ្ចឹងបងប្អូនកុំច្រឡំ tipsy មិនមែនជាយាហោនាំចូលហើយមីនុយទាំងអស់ហ្នឹងក៏មិនមានកូពីពីគេដែរគឺរបស់ខ្មែរយើង10ឆ្នាំហើយដែលគាត់កំពុងតែដាក់លក់នៅក្នុងទីក្រុងភ្នំពេញបងអាចជម្រាបតិចបាននេះជាធម្មតាពី1ឆ្នាំទៅ1ឆ្នាំគឺវាចង់ផ្ើលាក់ទឹកដៃអញ្ចឹងបងមានរូបមន្តឯងដើម្បីគ្រប់គ្រងស្ថានភាពទាំងអស់កន្លែងហ្នឹងយើងមានចំណុចខ្សែរបស់យើងដែរទី1យើងមានគេហៅថាទីស្នាក់ការកដាដែលខ្ញុំនិយាយតាំងពីដាក់ពីលើមកហ្នឹងគេហៅថា Central Kitchen ហ្នឹងយើងបដាក់សឹងតែ 50% ហើយបានយើងបែងចែកមកតាមសាខាហើយបន្ទាប់មកយើងមាន4មានផ្នែកត្រង់ត្រូវក្នុងម្ហូបមួយចានមួយចានមួយមុខមុខដែលយើងបដាក់ចេញលក់ឲ្យទៅភ្ញៀវហ្នឹងទាំងពេលវេលាទាំង4ផ្នែកអីហ្នឹងគឺយើងចងមកវាត្រឹមត្រូវអញ្ចឹងហើយបានយើងចេញមួយចានមួយចានមកវាលឿនវារហ័សហើយនឹងមានគុណភាពដូចមានន័យថាមកហាងទៅមកហាងរសជាតិអត់ប្រែប្រួលទេអត់ប្រែទេដោយសារយើងមានគេហៅថាទីស្នាក់ការកដាលមួយដែលបដាក់អានឹងចេញមកដើម្បីឲ្យរសជាតិទោះបីទៅញ៉ាំនៅសាខាផ្សេងក៏រសជាតិតែមួយអានឹងដែលយើងចង់បានជាស្តង់ដាររួមអញ្ចឹងបងប្អូនទាំងនេះខ្ញុំជឿថាវីដេអូនេះបងប្អូនមិនងាយបានចូលមើលទេព្រោះក្នុងកន្លែងចុងភៅគេងាយឲ្យយើងចូលទេប៉ុន្តែទីទីគឺគាត់ឲ្យចូលមើលគឺរបស់គាត់គឺបែបហ្នឹងឯងគឺចុងភៅកំពុងតែញាប់ដៃញាប់ជើងច្រើនមែនទេបងអាចជំរាបតិចបានទេធ្វើម៉េចដើម្បីរៀបចំការងារនេះដើម្បីកុំឲ្យស្ទះការងារនៅក្នុងកន្លែងចុងភៅហ្នឹងហើយកន្លែងហ្នឹងដែរវាពិសេសដែរព្រោះហ្នឹងវាជាតាក់តិចក៏ដូចតិចនិចរបស់ចុងភៅប្រធានចុងភៅមួយមួយពីខ្ញុំរៀបមាន flow ការងារដូចជាយើងមានផ្នែកម្ហូបត្រជាក់ណាម្ហូបក្តៅយើងសម្ដៅទៅលើម្ហូបឆាម្ហូបអីហ្នឹងហើយនឹងបារបេក្យូបារបេក្យូយើងផ្ដោតទៅលើអាំងទៅលើជៀនអីហ្នឹងអាហ្នឹងវាជាបារបេក្យូអញ្ចឹងតែពេលដែលយើងរៀបអញ្ចឹងទៅខាងមុខគាត់ប្រមងមកយើងអត់មានត្រូវស្ទះទេព្រោះយើងចែកស្ទេសិនដាច់អូខេមហោបច្ចៈគេធ្វើច្ចៈក្តៅគេធ្វើក្តៅអាំងគេធ្វើអាំងអញ្ចឹងក្នុងការផលិតវាអត់មានតែជាស្ទះមានបញ្ហាខ្ញុំចាប់អារម្មណ៍មានក្តារមួយដែលគាត់រៀបចំមេនុយកំងមកគឺដោតនៅលើនេះតែម្ដងអញ្ចឹងគឺនេះគឺជារបស់មួយដែលខ្ញុំជឿថាបងប្អូនមិនសូវបានឃើញទេគឺគាត់ដាក់មេនុយទាំងអស់នៅលើនឹងហើយគឺដាក់ក្តារ order នៅលើនឹងតែម្ដងអាហ្នឹងគេហៅអីគេបងអានេះបើនិយាយទៅវាដូចជា captain order អញ្ចឹងបាទព្រោះយើងធ្វើអញ្ចឹងដើម្បីឲ្យស្រួលចំណាំស្រួលយកតែគាត់កំងមុខណាមកយើងដោតទៅមុខហ្នឹងទៅពេលដែលចេញយើងដកយកមកដាក់លឿនមកខ្ញុំចង់ឲ្យ chef ចែកម្លែកពីបបិសោតិចចុះមកក្នុងករណីភ្ញៀវមកច្រើនពេញខាងទាំងអស់ឲ្យញាប់ដៃញាប់ជើងទាំងអស់គ្នាធ្វើអីមុនជាកិច្ចការរបស់ chef កន្លងមកជាបបិសោតយើងតែប៉ាត់យើងត្រៀមហើយហើយធម្មតាមុននឹងយើងបើក operation យើងបានត្រៀមគេហៅថា mise en place រៀបចំហើយហើយហើយយើងក៏សន្និដ្ឋានមុនដែរអូខេដូចតាក់ទងថ្ងៃបងអញ្ចឹងត្រូវមានភ្ញៀវមកលេងច្រើនអីអញ្ចឹងយើងគួរណាតែម៉ាក់ទុកមុនថ្ងៃហ្នឹង100នាក់100តុកឬក៏200តុកអីអញ្ចឹងទាំងម្ហូបទាំងគេហៅថាការរៀបចំហ្នឹងយើងត្រូវបានរៀបចំមុនយ៉ាងតិចក៏70ទៅ 80% ដែរអាហ្នឹងគឺដើម្បីកុំឲ្យមិនភ្ញៀវបុកមកច្រើនយើងអត់មានត្រូវស្ទះទេព្រោះអីយើងបានត្រៀមខ្លួនរួចរាល់សម្រាប់ប្រតិបត្តិការមួយហ្នឹងអូខេឆេបបបពិសោធន៍នៅធីបស៊ីនេះប្រហែលជាប្រមាណឆ្នាំហើយតាំងពីបើកមកឬក៏យ៉ាងម៉េចសម្រាប់ខ្ញុំចូលធ្វើការនេះចូល7ឆ្នាំ7ឆ្នាំបាទអញ្ចឹងនៅជាមួយនឹងគ្រឿងសមុទ្រហើយនឹងអាហារសម្រន់របស់យើងច្រើនមែនទេបាទបាទអូខេអញ្ចឹងប្រហែលជាឆេបមានបបពិសោធន៍ច្រើនទៅលើផ្នែកមួយនេះខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់ទទួលទានអាហារនៅហាងធីបស៊ីហើយគឺទទួលបានទាំងផលិតផលល្អទទួលបានទាំងរសជាតិឆ្ងាញ់គឺស្ថិតនៅក្រោមស្នាដៃពួកគាត់ទាំងអស់គ្នានឹងហើយបងប្អូនមើលក៏គឺញាប់ដៃញាប់ជើងមែនទែននៅខាងក្រោយនេះឥឡូវជាពីឆេះទៅវិញមានអីដែលគេថាជាការថ្លែងអំណរគុណទៅដល់អ្នកដែលគាំទ្រហាងទីផ្សារកន្លងមកបាទបាទបាទសូមអរគុណពីខ្ញុំទៅខ្ញុំពិតជាអរគុណសម្រាប់អតិថិជនទាំងអស់ទាំងថ្មីទាំងចាស់ដែលតែងតែគាំទ្រពីដើមរហូតមកដល់ឥឡូវហ្នឹងហើយនឹងបន្តគាំទ្រទៅទៀតសម្រាប់ខ្ញុំហើយនឹងក្រុមការងារខ្ញុំនឹងស្វែងរកអ្វីដែលថ្មីបន្ថែមពីលើដែលយើងកំពុងមានសពថ្ងៃចឹងទៀតដើម្បីឲ្យបំរើឲ្យអតិថិជនកាន់តែបានទទួលនៅគេហៅថាបទពិសោធន៍ថ្មីក៏ដូចជារសជាតិថ្មីថ្មីដែលពួកយើងនឹងរៀបចំឆ្នៃប្រតិបត្តិទៀតអរគុណបងប្អូនទាំងអស់គ្នាច្រើនមែនទែនហើយអរគុណឆេបដូចគ្នាដែលឲ្យក្រុមការងាររបស់យើងចូលមកក្នុងផ្ទះបាយថ្ងៃនេះខ្ញុំគិតថាវាគឺជាផតាងមួយដែលយើងបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាថាយើងអត់មានអីត្រូវលាក់លៀមទេ
chứ không miên ấy tới lẽ bông ôn ấy cứ không càng nghĩa cứ sát bát miên là nam máy bát máy cứ dừng bà hàng chun từ càng bông ôn từ ngọc nia chẳng nó không video ấy miên là phần đăng thế hay sân khâm ta bông ôn từ ngọc nia miên ca com tro tipsi càng tại chọn chơi muộn hay nhóm đừng chết từ miếp lý bông ôn từ ngọc nia